ឯកឧត្តមវ័យសំណាងអភិបាលខេត្តកំពង់ស្ពឺបានអញ្ជើញជាអធិបតីកាត់វិញ្ញាសាប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម្រាប់ឆ្នាំសិក្សា 2021-2022 សម័យប្រឡងថ្ងៃទី5ទី6ខែធ្នូនៅមណ្ឌលវិទ្យាល័យកំពង់ស្ពឺក្នុងឱកាសអញ្ជើញបើកកាត់វិញ្ញាសាប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅវិទ្យាល័យកំពង់ស្ពឺព្រឹកនេះមានការអញ្ជើញពីសំណាក់ឯកឧត្តមវ័យសំណាងអភិបាលខេត្តនិងមានការចូលរួមពីលោកឧត្តមស្នេយតោសំសមួនស្នងការនគរបាលខេត្តកំពង់ស្ពឺអង្គភាពប្រឆាំងអំពើពុករលួយអស់លោកលោកស្រីប្រធានមន្ទីរអង្គភាពជុំវិញខេត្តនិងតំណាងមន្ទីរអប់រំយុវជននិងកីឡាខេត្តខេត្តកំពង់ស្ពឺបេក្ខជនប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2022នេះមានចំនួន4695នាក់ស្រី2518នាក់ដែលនឹងប្រឡងនៅថ្ងៃទី5ទី6ខែធ្នូតែម្ដងចំពោះមណ្ឌលប្រឡងចំនួន11មណ្ឌលនិងមានបន្ទប់ប្រឡង188បន្ទប់តាមគោលការណ៍ប្រឡងឆ្នាំនេះដើម្បីធានាដល់ការប្រឡងឲ្យមានស្តង់ដារគុណភាពខ្ពស់ដោយឆ្នេះបេក្ខជនបេក្ខនារីប្រឡងត្រូវគោរពពេលវេលាវិន័យហាមយកសំណីឯកសារចម្លើយនានាក៏ដូចជាឧបករណ៍អេឡិចត្រូនិកពលគឺត្រូវគោរពតាមបទបញ្ជាបទបញ្ញត្តិដែលក្រសួងបានដាក់ចេញការរឹតបន្តឹងនេះធានាថាអ្នកចេះគឺជាប់ហើយបើក្នុងករណីរកឃើញថាបេក្ខជននិងបេក្ខនារីបានប្រព្រឹត្តសកម្មភាពផ្ទុយនឹងបទបញ្ញត្តិនិងក្រមវិន័យបេក្ខជននិងបេក្ខនារីនោះត្រូវបានកំណត់ឲ្យធ្លាក់ជាស្វ័យប្រវត្តិជាមួយនឹងពាក្យស្លោកចេះគឺជាប់អភិបាលខេត្តកំពង់ស្ពឺបានក្រារំលឹកដល់បេក្ខជនប្រឡងទាំងអស់ត្រូវខិតខំប្រឹងប្រែងយកអស់ចំណេះវិជ្ជាដែលបានរៀនចេះចាំមកធ្វើឲ្យត្រូវនៅវិញ្ញាសាប្រឡងហើយអ្នកដែលដណ្ដើមបាននិទ្ទេស A ឲ្យបានច្រើនក្នុងសម័យប្រឡងឆ្នាំនេះមូលហេតុទទួលបានពានរង្វាន់បន្ទោម្នាក់មួយគ្រឿងពីរដ្ឋបាលខេត្ត